តារាសម្ដែងស្រីវ័យក្មេងអ្នកនាងសទ្ធិនីការវល់វឹងក្រៃស្ងាប់ស្ងាត់ដំណើររៀបការជាមួយខ្សែរិទ្ធិវង្សតារាសម្ដែងអ្នកនាងសទ្ធិនីការដែលលេចលឺថាតំណងជាអាចបញ្ចប់អាជីពសិល្បៈព្រោះស្វាមីរបស់អ្នកនាងព្រះអង្គម្ចាស់នរោត្តមចរចៈដែលជាបុត្ររបស់ព្រះមហេសារនរោត្តមចក្រគង់ មិនអោយនាងថតសម្តែងទៀតក្រោយពេលនាងសម្រាលបានកូនប្រុសម្នាក់កាលពីថ្ងៃទី27ខែតុលាឆ្នាំ2019ក្តីតែនៅថ្ងៃទី30ខែឧសភាស្រីស្រស់រូបនេះបានចេញមុខថតសម្តែងរឿងថ្មីរបស់ស្ថានីយ៍ទូរទស្សន៍ PNN ក្នុងតំណែងជាតួអង្គសំខាន់ម្នាក់ជាមួយនឹងតារាសម្តែងសុធាពិសិដ្ឋខាត់វៃហੰងនិងអូនវ៉ាវ៉ាជាដើម តាមរយៈការលេខមុខមកវិញនេះកែឃើញសទ្ធិនីការនៅតែមានរូបសម្រស់ស្រស់ស្អាតដល់ដែរមកទោះបីជាពេលនេះអ្នកនាងមានកូនម្នាក់ទៅហើយក្តីអ្នកនាងសទ្ធិនីការដែលត្រូវជាគួយរបស់តារាសម្ដែងព្រំរដ្ឋាបានផាត់ចោលសំណើស្នែពីមន្ត្រីធំធំដែលភ្ជាប់ស្នែជាមួយនឹងខ្សែរិទ្ធិវងយ៉ាងស្ងាត់ស្ងាត់ ហើយពេលនេះអ្នកនាងសម្រាលបានកូនប្រុសម្នាក់មុនរៀបការស្វាមីរបស់អ្នកនាងនេះកាតែងតែនាំស្រីស្អាតរូបនេះទៅចូលរួមកម្មវិធីធំធំរបស់ព្រះមហាក្សត្រធ្វើឲ្យតារាសម្ដែងរូបនេះត្រូវបានគេចាត់ទុកថាមានសំណាងដែលបានភ្ជាប់សាច់ភ្ជាប់ឈាមជាមួយខ្សែរាជវងហើយមិនយូរទេអ្នកនាងនឹងដើរចែងពីអាជីពសិល្បៈបន្តិចម្ដងបន្តិចម្ដងចាក់ជាមិនខាន ប៉ុន្តែពេលនេះនាងបាយជិះត្រូវបានស្វាមីអនុញ្ញាតឲ្យថតសម្តែងខ្សែភាពយន្តដូចមុនឡើងវិញក្រៅពីសិទ្ធិនីការតារាសម្តែងដែលយកកូនមុនពេលរៀបការមានដូចជានាងខាត់សុខឃឹមនាងយប់ចិន្តាទេពសំផស្សនៅសុនីតាស៊ុនស្រីពេជ្រនិរតឡោមលក្ខិណាពេជ្រសូលីកាជាដើមប៉ុន្តែក្នុងចំណោមនោះមានតែតារាខ្លះទេរៀបការរួចហើយប៉ុន្តែ សិទ្ធិនីការនៅតែស្ងប់ស្ងាត់ដំណើររៀបការដដដែលបន្ទាប់ពីពេលនេះអ្នកនាងត្រូវបានកូស្នែស្រឡាញ់នឹងថ្នាក់ថ្នមកាន់តែខ្លាំងឡើងក្រោយមានកូនមួយក្ដីចាសប្រិយមិត្តទស្សនិកជនតារាសម្ដែងស្រីវ័យក្មេងអ្នកនាងសិទ្ធិនីការចាសគឺបានវល់ជោតប្រលូកក្នុងវិស័យសិល្បៈវិញហើយក្រោយសម្រាលកូន ដែលក្នុងនោះទៅទួលបានតํานែងជាតួអង្គឯកចាជាមួយនឹងលោកខាត់វៃហាងផងដែរដែលស្វាមីរបស់អ្នកនាងគឺជាខ្សែរាជវងផងដែរចាសម្រាប់កម្មវិធីនេះគឺសូមអរគុណសម្រាប់ការតាមដានស្ដាប់និងទស្សនាសូមគោរពលា